រដ្ឋាភិបាលនិងអង្គការ USAID មរតកបៃតងបដិញ្ញាការពារចម្រុះសត្វដំរីអាស៊ីទាំងអស់កុំឲ្យបាត់បង់ KFA គឺជាក្រុមហ៊ុនអចលនៈទ្រព្យឈានមុខគេនៅកម្ពុជាក្នុងទិវាដំរីពិភពលោករដ្ឋាភិបាលនិង USAID មរតកបៃតងថានឹងធ្វើការរួមគ្នាដើម្បីការពារចម្រុះសត្វដំរីអាស៊ីនិងសត្វព្រៃផ្សេងទៀតពីការបាត់បង់និងរិចរិលខណៈសត្វដំរីជិតផុតពូជមួយប្រភេទកំពុងរងការគំរាមកំហែងពីការបាត់បង់ចម្រុះបើតាមសារអត្ថាធិប្បាយលើគណនី Facebook របស់អង្គការ USAID មរតកបៃតងបានឲ្យដឹងថាយោងតាមក្រសួងបរិស្ថានកម្ពុជាមានដំរីអាស៊ីចំនួនប្រមាណពី500ទៅ600ក្បាលដែលភាគច្រើនរស់នៅក្នុងតំបន់ជួរភ្នំក្រវាញតំបន់ខ្ពង់រាបខាងជើងទន្លេសាបនិងតំបន់ខ្ពង់រាបខាងកើតដែលជាតំបន់មានជីវៈចម្រុះសម្បូរបែបនិងមានទីជម្រកអំណោយផលដល់ការរស់នៅរបស់សត្វដំរីនិងសត្វព្រៃផ្សេងៗទៀតក្នុងនោះក៏មានដំរីមួយប្រភេទដែលមានឈ្មោះថាដំរីអាស៊ីដែលជាប្រភេទសត្វជិតផុតពូជក្នុងបញ្ជីក្រហមអង្គការសហប្រជាជាតិដើម្បីការអភិរក្សធម្មជាតិកំពុងរងការគំរាមកំហែងពីការបាត់បង់ទីជម្រកទូទាំងពិភពលោកជាមួយគ្នានោះនៅតំបន់ជួរភ្នំក្រវាញកណ្ដាលអង្គការ USAID មរតកបៃតងដែលបានសហការជាមួយអង្គការអភិរក្សអន្តរជាតិកម្ពុជានិង PNG នឹងធ្វើការរួមគ្នាជាមួយរាជរដ្ឋាភិបាលកម្ពុជាសហគមន៍មូលដ្ឋានដៃគូអភិវឌ្ឍន៍ដើម្បីការពារសត្វព្រៃរួមទាំងដំរីអាស៊ីនិងជម្រករបស់សត្វដំរីទាំងអស់តាមរយៈគម្រោង Red Bow ដំរីគឺជាថនិកសត្វរស់នៅជាហ្វូងមានភាពវៃឆ្លាតហើយមានមាឌធំជាងគេក្នុងចំណោមសត្វលើគោកដតីនៅក្នុងធម្មជាតិសត្វដំរីដើរតួនាទីដូចជាវិស្វករនៃប្រព័ន្ធអេកូឡូស៊ីដោយមានមាឌធំសម្បើមពេលធ្វើដំណើរសត្វដំរីត្រួសត្រាយផ្លូវក្នុងព្រៃសម្រាប់សត្វតូចៗដតីទៀតដំរីដើរតួនាទីយ៉ាងសំខាន់ក្នុងការបែកខ្ញែកគ្រាប់ពូជនៅក្នុងព្រៃនិងត្រូវការជម្រកធម្មជាតិដែលមានទំហំធំសមរម្យដើម្បីចល័តស្វែងរកចំណីនិងរស់រានមានជីវិតនេះបើតាម USAID មរតកបៃតងយ៉ាងណាកាលពីខែមេសាឆ្នាំ2023អាយ៉ាដាមនិតភក្ត្រាបានថ្លែងក្នុងយុទ្ធនាការអន្តៈសូនដំណាក់កាលទី2នៅទីរួមខេត្តពោធិ៍សាត់ថាបទល្មើសនៃការបរបាញ់សត្វដំរីនៅក្នុងតំបន់ជួរភ្នំក្រវាញត្រូវបានថមថយប៉ុន្តែអន្តៈនៅតែជាបញ្ហាប្រឈមចំពោះសត្វដំរី The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ